បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទនេះសូមជម្រាបថានេះជាទីក្រុងបាត់ដំបងបាទនេះជាស្ពានសម្ដេចសខេកឬក៏ស្ពានវត្តស្ទឹងស្ពានវត្តស្កាយអញ្ចឹងណាហើយឃើញថាភ្លៀងរដូវវស្សាភ្លៀងកាន់តែធ្លាក់ទឹកសង្កែកាន់តែឡើងឃើញថាឡើងជិតដល់ស្ពានហើយនៅពាក់កណ្ដាលទៀតអញ្ចឹងណាទឹកច្រើនមែនទែនទឹកច្រើនហើយឃើញថាកងបាត់ដំបងបានរៀបចំស្អាតមែនទែនណារៀបចំស្អាតមានវិមានអាយក្រេតថ្មីនោះនោះមានអាយក្រេតហ្នឹងបងសូមមើលដល់ណោឃើញថារៀបចំហើយមានអាយក្រេតធ្វើរួចរាល់ហើយប៉ុន្តែនៅធ្វើតាមមាត់ច្រាំងមាត់ស្ទឹកចឹងកំពុងតែរៀបចំអញ្ចឹងក្នុងការងារសង្កជាងហ្នឹងគឺកំពុងតែសាងសង់ហើយកំពុងតែវត្តដាក់ដំបងអីនឹងសាងសង់ឃើញថាណាន້ອງអូនទស្សនាបន្តទីនេះជាខ្លោងទ្វារវត្តសង្កែដែលថាព្រំមុខ4ណាបងណាព្រំមុខ4ខ្លោងទ្វារវត្តសង្កែស្អាតណាខ្លោងទ្វារស៊ុំទឹកស៊ុំរបស់នេះនេះជាខ្លោងទ្វារវត្តសង្កែស្អាតមែនទែនព្រំមុខ4ហើយយើងមើលប៉ុណ្ណឹងយើងមកអើយបងហើយថ្ងៃនេះគឺល្ងាចនេះគឺខ្ញុំជិះកង់មហាត់ប្រាណបងជិះកង់មហាត់ប្រាណទៅឈប់ថតវីដេអូនេះទៅណាថតវីដេអូតិចពីថាពីទឹកវាស្អាតទឹកឡើងស្អាតហើយបញ្ជាក់ទៅជុំទំរៀងភ្លៀងមិញបងប្អូនទំរៀងទៀងមិញទេទៀងទៀងហើយក៏ស្ងៀមជិះកង់មហាត់ប្រាណម្ដងទៅព្រឹងថាស្អាតបងប្អូនស្អាតបងប្អូនយស្ពានស្ទឹងសង្កែនៅបាទបងប្អូនជាស្ទឹងសង្កែណាស្ទឹងសង្កែនេះក៏ជាស្ពានស្ទឹងសង្កែដែរសម្រាប់ស្ពានថ្មថ្មីហើយយើងគួយគុណទឹកកំពុងតែឡើងក្រឹតក្រឹតតែម្ដងណាឡើងក្រឹតក្រឹតហើយច្រាំងខាងនោះគឺកំពុងតែសាងសង់កំពុងតែសាងសង់ពីថារចនាបត់ស្ទឹងឲ្យកាន់តែស្អាតសាងសង់ពូកាវីបាំងជាងឲ្យគួរតែសាងសង់ហើយទឹកស្ទឹងកំពុងតែឡើងហើយថ្ងៃនេះខ្ញុំជិះកង់មកហាត់ប្រាណតាមមាត់ស្ទឹងស្ទឹងស្ពានដែលបងប្អូនគង់នៅធ្វើចរាចរណ៍តាមតំបន់ផ្លូវនៅស្ពានធ្វើចរាចរណ៍ហើយទឹកស្ទឹងភ្លៀងមកប្រហែលថ្ងៃព្រោះឲ្យទឹកស្ទឹងមានការកើនឡើង
បងប្អូនណាទឹកឡើងលិចច្រាំងបដាបដាហើយនេះសួនសម្ដេចសោកខេងឃើញថាទឹកកំពុងឡើងឡើងលិចច្រាំងបដាបដាហើយឃើញថាលិចដើមឈើដើមអីខ្លះចឹងឃើញកន្លែងហាត់ប្រាណយើងថ្ងៃនេះភ្លៀងចឹងទៅក៏អត់មានអ្នកមកហាត់ប្រាណទេមានប្រមាណអ្នកដែរអ្នកស៊ូហើយទឹកឡើងលិចច្រាំងតែតាក់សំណល់មកតែយើងហាត់ប្រាណហាត់ប្រាណទៅដល់នោះមានសុខមានកិលុសុខអញ្ចឹងបើបងប្អូននៅកន្លែងហាត់ប្រាណហើយហាត់ហើយអីគឺអាចដាក់សុកកន្លែងហាត់ប្រាណបាទដាក់អាចដាក់បាននេះយើងមើលទឹកកំពុងតែជន់ឡើងលិចដើមឈើខ្លះទៀតក៏ត្រូវបានលិចហើយនោះនេះឯដើមឈើខ្លះនេះកន្លែងសុក
ស្ទឹងតែម្ដងបងណាឃើញថាទីកង់ទីកង់ហាត់ប្រាំក៏ឆ្លៀតថតទីទៅវាស្អាតណាស់បងដូចក្នុងពេញអញ្ចឹងហើយមានតែគេទៅពេញអញ្ចឹងក្លៅរត់ជុំពេញណាស្អាតស្អាតមែនតើ